ធ្លាក់ភ្លៀងជាប់ជាប់គ្នារយៈពេលជាច្រើនថ្ងៃធ្វើឲ្យរងផលប៉ះពាល់ហេដ្ឋារចនាសម្ព័ន្ធមួយចំនួននៅក្នុងខេត្តស្ទឹងត្រែងរយៈពេលប៉ុន្មានថ្ងៃនេះមានភ្លៀងធ្លាក់ជាប់ជាប់គ្នាជាគ្រោះធម្មជាតិរួមនឹងមានខ្យល់ព្យុះបានបណ្ដាលឲ្យមានការជន់លិចហេដ្ឋារចនាសម្ព័ន្ធមួយចំនួនក្នុងខេត្តស្ទឹងត្រែងដោយសារចំនួនទឹកភ្លៀងជាមួយគ្នានេះខេត្តស្ទឹងត្រែងក៏បានជះឥទ្ធិពលនៅចំហាយគ្រោះធម្មជាតិនេះផងដែរដោយរយៈពេលប្រមាណថ្ងៃកន្លងមកនេះមានការធ្លាក់ភ្លៀងជោកជាំជាបន្តបន្ទាប់ធ្វើឲ្យជន់លិចនៅហេដ្ឋារចនាសម្ព័ន្ធក្នុងថ្លាបរិវត្តមួយចំនួនតែមិនបណ្ដាលឲ្យរងគ្រោះធ្ងន់ធ្ងរនោះទេអាយអាដាមសសពុត្រាអភិបាលនៃគណៈអភិបាលខេត្តស្ទឹងត្រែងបានមានប្រសាសន៍ប្រាប់សារព័ត៌មានយើងថានៅស្រុកថ្លាបរិវត្តមួយគោលដៅទេដែលកំពុងជន់លិចនោះដោយសារចំនួនទឹកភ្លៀងតែការជន់លិចនេះមានរយៈពេលខ្លីបើសិនជាប្រមាណថ្ងៃនេះអត់មានភ្លៀងទឹកនឹងហូរចូលទៅទន្លេវិញចំណែកលោកម៉ែនគង់នាយរងរដ្ឋបាលខេត្តស្ទឹងត្រែងនិងជាអ្នកនាំពាក្យសាលាខេត្តស្ទឹងត្រែងបានប្រាប់អ្នកសារព័ត៌មានយើងឲ្យដឹងថាតាក់ទងទៅនឹងរឿងចំនួនទឹកភ្លៀងក្នុងរយៈពេលប្រមាណថ្ងៃនេះនៅក្នុងខេត្តស្ទឹងត្រែងរបស់យើងក៏រងឥទ្ធិពលដែរនៅក្នុងនោះមានផលប៉ះពាល់មួយផ្នែកភាគច្រើនប៉ះពាល់ទៅលើហេដ្ឋារចនាសម្ព័ន្ធនិងផ្ទៃដីបង្កបង្កើនផលខ្លះដែលធ្លាប់ជួបប្រទះកន្លងមកគឺនៅក្នុងឃុំស្រែរស្មីឃុំអូរៃឃុំថ្លាបរិវត្តតែការរងផលប៉ះពាល់នេះមួយចំនួនតូចនោះទេដោយទឹកក៏បានឡើងហៀហូចូលក្រំផ្ទះប្រជាពលរដ្ឋនិងមួយចំនួនទៀតប៉ះពាល់ដល់ដំណើរការប្រកបមុខរបរនឹងការធ្វើដំណើរចរាចរណ៍របស់ប្រជាពលរដ្ឋនៅក្នុងឃុំទាំង3ក្រៅពីនោះនៅពុំមានផលប៉ះពាល់អ្វីនៅឡើយទេយោងតាមរបាយការណ៍លោកលំសេរីគុតប្រធានមន្ទីរធនធានទឹកនិងឧតុនិយមខេត្តស្ទឹងត្រែងបានឲ្យដឹងថាគិតត្រឹមរសៀលវេលាម៉ោង 2:00 នាទីថ្ងៃទី15ខែកញ្ញាឆ្នាំ2024កម្ពស់ទឹកទន្លេមេគង្គចំពោះកម្ពស់ទឹកដែលត្រូវប្រកាសអាសន្នគឺ 11.30ម៉ែត្រ1នៅស្ថានីយ៍ស្ទឹងត្រែងសិលមិញមានកម្ពស់ 7.94 ម៉ែត្រថ្ងៃនេះឡើងកម្ពស់ 8.79 ម៉ែត្រកម្ពស់ទឹកឡើង 0.85 ម៉ែត្រចំណែកកម្ពស់ទឹកបំរុងប្រយ័ត្ន 11.70 ម៉ែត្ររីឯកម្ពស់ទឹកទន្លេសេសានកម្ពស់ទឹកប្រកាសអាសន្ន 10.50 ម៉ែត្រ2នៅស្ថានីយ៍សេសានម្សិលមិញកម្ពស់ទឹក 6.02 ម៉ែត្រថ្ងៃនេះទឹកមានកម្ពស់ 7.14 ម៉ែត្ររីឯកម្ពស់ទឹកឡើង 1.12 ម៉ែត្រកម្ពស់ទឹកបំរុងប្រយ័ត្ន 9.90 ម៉ែត្រកម្ពស់ទឹកនៅទន្លេសេកុងកម្ពស់ទឹកដែលប្រកាសអាសន្ន12ម៉ែត្រ3ស្ថានីយ៍សៀមប៉ាងម្សិលមិញទឹកមានកម្ពស់ 5.39 ម៉ែត្រថ្ងៃនេះទឹកមានកម្ពស់ 6.44 ម៉ែត្រកម្ពស់ទឹកឡើង 1.05 ម៉ែត្រចំណែកកម្ពស់ទឹកធ្វើការបំរុងប្រយ័ត្នគឺ 11.50 ម៉ែត្រក្រុមហ៊ុន AAP គ្រប់យើងខ្ញុំមានកត់គុំប្រព័ន្ធធ្នើរស្តុកទំនិញឡានលើកទំនិញកំណត់ជួរកន្ត្រកជួររទេះអូសទំនិញធ្នើរម៉ាតរទេះអូសទំនិញក្នុងម៉ាតត្រង់សំណាញ់ជញ្ជីងថ្លឹងរថយន្តជញ្ជីងឌីជីថលគ្រប់ប្រភេទរួមទាំងមានការធានាសេវាកម្មជួសជុលនិងថែទាំជាសកម្មគីឡូជញ្ជីងផងដែរដែលមានអាជ្ញាប័ណ្ណនិងមានការទទួលស្គាល់ពីវិជ្ជាមណ្ឌលមេត្រាសាស្ត្រជាតិទទួលរើផ្លាស់ប្តូរទីតាំងនិងដំឡើងជញ្ជីងរថយន្តព្រមទាំងមានជំនាញរៀបចំឃ្លាំងស្តុកទំនិញឲ្យមានរបៀបរៀបរយស្អាតនិងត្រឹមត្រូវតាមស្តង់ដារ The Meet មកពិសោធន៍ជាង20ឆ្នាំបញ្ជាក្រុមហ៊ុនយើងខ្ញុំមានសេវាកម្មប្រឹក្សាយោបល់និងមានបុគ្គលិកជំនាញចុះទៅវាស់វែងដល់ទីតាំងអតិថិជននិងគូប្លង់បានច្បាស់លាស់ជូនអតិថិជនដោយមិនគិតថ្លៃតាមទីផងសម្រាប់ព័ត៌មានបន្ថែមសូមទំនាក់ទំនងមកកាន់លេខទូរស័ព្ទដែលមានខាងក្នុងវីដេអូសូមអរគុណ